លោកអ្នកសប្បុរសជនទីមេត្រីនៅថ្ងៃអង្គារពីកើតខែពិសាឆ្នាំជូតោស័កពុទ្ធសករាជ2661ត្រូវនៅថ្ងៃទី13ខែមេសាឆ្នាំ2021នៅក្នុងថ្ងៃនេះឧបាសកកែវថងឧបាសិកាយុវផនក៏ចៅមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យកសាងព្រះពុទ្ធអង្គធំចំនួន2000បាទនិងឧបាសិកាឆៃអ៊ីមនិងស្វាមីព្រមទាំងកូនចៅមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យជាវដីនិងចាក់ដីបំពេញទីធ្លាធ្វើចំណត់រថយន្ត ក្រុមញាតិព្រះធម៌ភូមិអូតកើសង្កាត់រលៀបក្រុងពោធិ៍សាត់តាមរយៈឧបាសិកាញឹកផលចូលរួមជាវដីនិងចាក់ដីចំនួន50ម៉ឺនរៀលហើយនៅក្នុងថ្ងៃដ៏ដែរនេះដែរព្រះធម៌មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចាតិកាវត្តប្រាសាទស្រកណាងចាស់បានបន្តសកម្មភាពរួមពិនិត្យមើលការរឋានជុំវិញការកែប្រឡាយ ធ្វើចំណត់រយន្តថ្មីក្បែរស្ទឹងនេរ៉ាញ់ចរិយាចំឡងដែលចំណត់រយន្តថ្មីនេះនឹងបើកឲ្យដំណើរការក្នុងពេលដ៏ខ្លីខាងមុខនេះដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ៍កសាងនៅចំណត់រយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រី ក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1កេរេមានតម្លៃ6,000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1,000,000ដុល្លារ5កាក់និងចូលរួមចាក់ដី1,000,000ដុល្លារ5កាក់នឹងចូលរួមចាក់ដី1,000,000ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយ សុខខោងពញ្ញាសៈអុជាយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ